បាទសូមស្វាគមន៍ប្រិយមិត្តអ្នកនិយមសិក្សាភាសាអង់គ្លេសតាមបណ្ដាញ Channel YouTube Khmer Academy យើងខ្ញុំបាទជួបគ្នាជាថ្មីម្ដងទៀតហើយក្នុងវីដេអូនេះយើងនឹងសិក្សាអំពីការប្រកបពាក្យភាសាអង់គ្លេសជាមួយនឹងស្រៈ O ដែលមាន4ចំណុចយើងនឹងលើកយកមកជជែកគ្នាបាទចំណុចទី1គឺមាន OR ហើយចំណុចទី2 OR ដែលបាទចំណុចទី3 OST ហើយចំណុចទី4ចុងក្រោយគេគឺសអូននិងអសយូបាទបាទកុំឲ្យខាត់ពេលវេលាយូរយើងចូលដល់ចំណុចទី1បាទចំណុចទី1នេះកាលណាយើងឃើញអសអូននិងអសអបាទនៅពីរតួអសនឹងជាមួយគ្នាយើងសន្មតថាស្មើនឹងស្រៈអបាទសំឡេងស្រៈអឧទាហរណ៍ពាក្យទី1ពាក្យនេះហៅថា form បាទ form បាទអស F នេះស្មើនឹងហោជើង V OR នេះស្មើនឹងស្រៈអ M នេះស្មើនឹងអសម៉ូចឹងទៅពេលដែលយើងប្រកបហោជើង V យើងហៅថា for ហើយហោជើង V for for ដាក់ស្រៈអ for for the more form បាទដូច្នោះពាក្យនេះហៅថា form ពាក្យទី2យើងហៅថា born born បាទអស B នេះស្មើនឹងអស B OR នេះស្មើនឹងស្រៈអ N នេះស្មើនឹងអស No ចឹងទៅពេលយើងប្រកប B ដាក់ស្រៈអ B B the No born បាទអូខេចឹងពាក្យនេះយើងហៅថា born ពាក្យទី3 con អូខេអស C នេះស្មើនឹងអស ខ OR នេះស្មើនឹងស្រៈអ N នេះស្មើនឹងអស No ចឹងទៅពេលយើងប្រកប ខ ដាក់ស្រៈអ ខ ខ the No conដូច្នោះពាក្យនេះហៅថា con អូខេអានសរុបឡើងវិញ form born con បាទចូលដល់ចំណុចទី2គឺអក្សរ O និងអក្សរ R ដដែលប៉ុន្តែក្នុងចំណុចនេះពីរតួអក្សរនេះគឺស្មើនឹងស្រៈ E បាទស្មើនឹងស្រៈ E អញ្ចឹងឧទាហរណ៍ពាក្យទី1ពាក្យនេះហៅថា work អក្សរ W នេះស្មើនឹងអក្សរ V OR នេះស្មើនឹងស្រៈ E K នេះស្មើនឹងអក្សរ K នៅពេលយើងប្រកប V ដាក់ស្រៈ E V ដាក់ K workដូច្នោះពាក្យនេះហៅថា work ពាក្យទី2 word អូខេអក្សរ W នេះស្មើនឹងអក្សរ V OR នេះស្មើស្រៈ E D នេះស្មើនឹងអក្សរ D នៅពេលដែលយើងប្រកប V ដាក់ស្រៈ E V V ដាក់ D word អូខេដូច្នោះយើងហៅថា word ពាក្យទី3 verb បាទ verb W នេះស្មើនឹងអក្សរ V OR នេះស្មើនឹងស្រៈ E M នេះស្មើនឹងអក្សរ M ពេលយើងប្រកបវោដាក់ស្រើវើវើដមោវើមដូច្នោះពាក្យនេះហៅថាវើមបាទអានសរុបឡើងវិញ work word verb បាទចូលដល់ចំណុចបន្តទៀតគឺយើងមានតួអសចំនួន3តួគឺ OST នេះគឺយើងសន្មតថាស្មើនឹងសំឡេងប្រកបស្រៈ OST បាទស្រៈ OST បាទជាទូទៅនៅក្នុងភាសាខ្មែរយើងអត់មានស្រៈ OST ទេតែនៅក្នុងភាសាអង់គ្លេសយើងអាចសន្មតដើម្បីងាយស្រួលក្នុងការរៀនប្រកបអានបាទឲ្យបានត្រឹមត្រូវបាទពាក្យទី1 G នេះស្មើនឹងហជាងកឬហជាងគអក្សរ H នេះស្មើនឹងអក្សរហតែក្នុងនេះទៅជាជាង V បាទប៉ុន្តែជាទូទៅវានៅតែសំឡេងកឬក៏សំឡេងគដដែលអញ្ចឹងយកឧបមាថាស្មើសំឡេងកចុះកដាក់ស្រអូស ghost ដូច្នោះយើងហៅថា ghost ពាក្យទី2យើងហៅថា postបាទអក្សរ P នេះស្មើនឹងអក្សរ P ឬក៏អក្សរ P អញ្ចឹងឧបមាថាស្មើនឹងអក្សរ P ចុះ P ដាក់ស្រអូ post ឬក៏ P ដាក់ស្រអូ post ដូច្នោះពាក្យនេះហៅថា post ពាក្យទី3យើងហៅថា most អញ្ចឹងអក្សរ M នេះស្មើនឹងអក្សរ M ឬក៏ M បន្ទាប់ពីបាទអញ្ចឹងឧបមាថាស្មើនឹងអក្សរ M ចុះ M ដាក់ស្រអូ most ដូច្នោះពាក្យនេះហៅថា most អូខេអានសរុបឡើងវិញ ghost post mostអូខេចូលដល់ចំណុចបន្តទៀតគឺអក្សរ O និងអក្សរ U នេះពីរតួអក្សរនៅជាមួយគ្នាស្មើនឹងស្រៈ O បាទយើងចូលដល់ឧទាហរណ៍របស់យើង about បាទក្នុងនេះខ្ញុំនិយាយតែត្រង់ B O U T ទេ B នេះស្មើនឹងអក្សរ B O U នេះស្មើនឹងស្រៈ O ចឹងអាន about សលេងធ្វើ about អូខេពាក្យទី2 count បាទអក្សរ C នេះស្មើនឹងអក្សរ K Oយូនេះស្មើនឹងស្រៈអូអេននេះស្មើនឹងអក្សរណូធីនេះសលេងធឹកទុយបាទខដាក់ស្រៈខខដាក់ណូខនបាទអានខនបន្តទៀតម៉ុនបាទអឹមនេះស្មើនឹងអក្សរម៉ូអូយូនឹងគឺស្មើនឹងស្រៈអូដដែលអេននេះស្មើនឹងអក្សរណូធីនេះសលេងធឹកទុយបាទម៉ូអូម៉ូដណូម៉ុនអូខេចឹងអានថាម៉ុនអូខេអានសរុបឡើងវិញ about count mountបាទរំលឹកមេរៀនឡើងវិញនៅ4ចំណុចដែលយើងទៅបាននឹងសិក្សាបាញ់មិញបាទ OR នេះគឺស្មើនឹងសំឡេងប្រកបស្រៈ R បាទ
ហើយ OR មួយទៀតគឺសំឡេងប្រកបស្មើនឹងស្រៈអឺបាទហើយ OST នឹងគឺសំឡេងប្រកបស្រៈ OST បាទស្រៈ OST ហើយចុងក្រោយគេ OU នឹងគឺសំឡេងប្រកបស្មើនឹងស្រៈ O បាទសំឡេងប្រកបស្រៈ O បាទជាចុងបញ្ចប់សូមអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមេរៀនភាសាអង់គ្លេសពីដើមដល់ចប់បាទសូមកុំភ្លេចជួយចុច Like ហើយនិង Subscribe ដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីជាបន្តបន្ទាប់ទៀតបាទសូមអរគុណបាទ